យូរខ្ទង់16ឆ្នាំបងប្អូនប្រិយមិត្តទស្សនិកជនឥឡូវនេះឃើញថាលុងទឹកបានលិចចូលទៅក្នុងព្រែកបាត់ហើយបងប្អូនប្រិយមិត្តអើយបាទលិចចូលទៅក្នុងព្រែកហើយក៏ប៉ុន្តែមិនទាន់រកសាកសពឬមួយក៏អីឃើញដែរបងប្អូនប្រិយមិត្តតាមការព្យាបឋមគឺលិចចូលក្នុងព្រែកបាត់ហើយបងប្អូនប្រិយមិត្តទស្សនិកជនបាទបងប្អូនសូមជួយ share ម្នាក់មួយបានជាព័ត៌មានដើម្បីឲ្យបងប្អូនយើងមានការប្រុងប្រយ័ត្នបាទតាមការបញ្ជាក់នោះក្មេងប្រុសគឺបានប្រកបិញ្ញឹងគឺទៅវត្តបាទទៅវត្តបងប្អូនទៅវត្តអើយជុំយើងហ្នឹងបើជុំបិណ្ឌយើងហ្នឹងទៅវត្តដើម្បីធ្វើបុណ្យចាញ់ពីវត្តមកក៏ទៅលេងនៅចំការកោតែក្មេងៗអ្នកស្រុកកំពង់ចាមតែអាសាទៅលេងកន្លែងកញ្ចុះនៅចំការកោណាបងប្អូនប្រិយមិត្តទស្សនិកជនបាទបន្ទាប់ពីចំការកោហើយក៏បានបង្ហោះមកប្រេកតែឃ្លោកបាទប្រេកនេះបងប្អូនប្រិយមិត្តអាពេលខែប្រាំងនោះគឺស្គាល់ធម្មតាទេប៉ុន្តែខែភាសាទឹកឡើងគឺលេចហើយហើយពួកគាត់ក៏មកលេងសប្បាយជាក្រុមនោះឥឡូវនេះយើងមិនទាន់បានប្រភពណាមួយច្បាស់ថាមកប្រមាណអ្នកទេបងប្អូនប្រិយមិត្តទស្សនិកជនបាទឥឡូវនេះយើងឃើញថាបងប្អូនប្រជាពលរដ្ឋនិងសមាជិកលោកក៏បានអញ្ជើញចូលដល់ទីនេះផងដែរបងប្អូនប្រិយមិត្តទស្សនិកជនបាទយើងមិនមានអីទៅសោះបងប្អូនប្រិយមិត្តទេបាទមានឆាក់ឡើងផងនេះឃើញថាណាបានបាទបងប្អូនប្រិយមិត្តទស្សនិកជនឥឡូវនេះកំពុងសមាជិកលោកកំពុងតែរុករកហើយបងប្អូនប្រិយមិត្តទស្សនិកជនណាបាទសូមបញ្ជាក់ម្ដងទៀតដែរទីតាំងនេះគឺស្ថិតនៅក្នុងបងនឹងភូមិអីគុំអីដែរបងភូមិអីគុំអីនេះដែរហើយភូមិទៅភូមិប្រតិភូដែរអូអូអូបាទនៅនេះកន្លែងគេហៅថាភូមិកោះមិត្តបងប្អូនណាប៉ុន្តែទៅក្នុងនោះបាទយើកោះស្ទឹងនេះវាមកខាងម្នាក់អញ្ចឹងហ៎អូមកខាងម្នាក់បងប្អូនប្រិមត្តទស្សនិកជនបាទបាទឥឡូវយើងឃើញថាកម្លាំងសមត្ថកិច្ចយើងកំពុងតែដុតដៃដុតជើងទាំងភ្លៀងតែម្ដងបងប្អូនមើលបាទរកឃើញនៅទេបងប្អូនរកឃើញទេរកឃើញទេអូរកឃើញទេឃើញទេអូឃើញទេបងប្អូនមើលបាទឃើញសាកសពហើយបងប្អូនប្រិយមិត្តជនបាទបាទបងប្អូនណាមានឆាត់ទេវិញបាទនោះរកឃើញទេបងប្អូនប្រិយមិត្តជនបាទអូយ៉ាងម៉េចយ៉ាងម៉ាយទេបងប្អូនអើយភ្លៀងខ្លាំងពេកបងប្អូនទៅអត់កើតអត់មានឆាតបងប្អូនប្រជាជនបាទអោនឹងតាមការបញ្ជាក់មកលើប្រហែលជាម៉ានអ្នកឯងអត់ដឹងទេចឹងទេមកដល់គេទៅពេលពងរោចឹងទេអូបងប្អូនប្រជាជនឯងយើងវាអត់មានអីទៅបាទបាទណាច់មានឆាតអីគុនបាទបងប្អូនប្រិមិត្តនេះបងស្រីនេះយំនឹងត្រូវត្រូវជាមួយនេះណាបងប្អូនទៅសាក់សួរតិចអូឃើញហើយបងអូឃើញហើយឃើញហើយមើលបងថាសំតិចយកសក់អូនអត់ទោអូនអូនត្រូវមិនជាមួយប្អូនម្នាក់លងទឹកហ្នឹងអូនចាំឃើញគឺកងសាបាទកងសាអូនឯងហ៎គាត់មកលេងប្រហែលអ្នកដែរព្រឹសលេង5ម៉ូតូជិះ3អ្នកទាំងអស់អូ5ម៉ូតូម៉ាម៉ូតូជិះ3អ្នកតែមូលហេតុអីបានឈានដល់ការលងអូនវាមិនអូនអើខ្ញុំអត់បានចូលលេងជាមួយគាត់ទេប៉ុន្តែគាត់ទៅលេងគ្នា3អ្នកអូហើយគាត់លេងគ្នា3នាក់ហើយទៅគាត់បងមួយបងលេងគាត់អើយជិះទៅចោទៅមួយគ្នាលងមួយគ្នាប៉ុន្តែបងជិះនឹងគាត់តែងដៃបងលេងនឹងបងលេងគាត់ចង់តែងដៃប៉ុន្តែតែងគាត់ត្រាក់ចូលក្រុមទៅបងលេងគាត់ទៅលេងដៃគាត់ទៅវិញបាទទៅជិះគាត់ចូលបាយអូហើយអូនអាយុប្រហែលប៉ុន្មានដែរអូនអាយុ6 10ឆ្នាំ16ផ្ទះនៅណាដែរដឹងទេផ្ទះនៅអីអើយតាមៀងនៅតាមៀងនេះយើងណាតាមៀងបាទឥឡូវឃើញណាអូបងប្អូនប្រិយមិត្តអើយបាទបាត់បងអាយុជីវិតបាត់ហើយអូបងប្អូនឯនោះអូបងប្អូនប្រិយមិត្តទស្សនិកជនអើយបាទគឺឃើញហើយប
បាទបាទឃើញហើយបងប្អូនប្រិយមិត្តជនហើយបាទតាមការបញ្ជាក់ពីបងស្រីត្រូវជាសង្សាររបស់គាត់នោះអឺថាមកលេខ5ម៉ូតូមកម៉ូតូគ្នា3នាក់បងប្អូនណាហើយលង3នាក់បានរួចផត់2លង1បងប្អូនបាទលើពុកម្ដាយគាត់មកណាបងមកហើយអូសាក់សពនេះបងប្អូនប្រិយមិត្តជនអើយអូក្លាប់បាត់ទៅហើយបងប្អូនអើយបាទទឹកនឹងជ្រៅខ្លាំងហីមិញអ៊ំទឹកជ្រៅខ្លាំងហ៎បងប្អូនប្រិយមិត្តជនអីយ៉ាលើកមកជួយបាត់បងទឹកកន្លែងនឹងជ្រៅខ្លាំងទេបងទឹកមកស្ទើរជាងអញ្ចឹងបាទស្ទើរគេអ្នកនៅចិត្តនឹងណាបាទបងប្អូនប្រិយមិត្តជននោះឥឡូវនេះសាកសពត្រូវបានលើកយកមកលើឲ្យបងប្អូនប្រិយមិត្តក្រុមគ្រួសារបាទកំពុងទៅយកមកបងប្អូនអើយនេះបើចាំបានថាបងប្អូនប្រិយមិត្តអត់លេងហើយញ៉ាចាំបាត់ហើយចាទេបាទបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពឥឡូវនេះយើងបានទទួលព័ត៌មានថាមានករណីយុវជនម្នាក់បានលង់ទឹកឥឡូវពេលនេះបានរកសាកសពឃើញហើយបងប្អូនគឺស្លាប់បាត់បង់អាយុជីវិតបាត់ទៅហើយសើមបាក់បាច់នឹងចឹងបងប្អូនប្រិយមិត្តខ្ញុំតែងតែធ្វើការឡាយខ្ញុំតែងតែបញ្ជាក់ហើយបាទសូមប្រយ័ត្នឲ្យមែនទែនបងប្អូនណាហ្នឹងហើយប៉ុន្តែបងប្អូនប្រុសម្នាក់នេះគឺគាត់មកលេងជាក្រុមគ្នាគាត់បងប្អូនប្រិយមិត្តបាទបងប្អូនប្រិយមិត្តទស្សនិកជនបាទទឹកនេះវាឥឡូវនេះឃើញថាឡើងបងប្អូនណាឃើញឡើងច្រើនអញ្ចឹងសូមប្រយ័ត្នប្រយែងមែនទែនបងប្អូនកូនក្មួយទាំងអស់គ្នាបាទចៃទេគុំចំណងដើមពីគាត់និយាយបាទបងប្អូនប្រិយមិត្តចាស់កន្លែងនេះអត់សេវាមកហើយអូរៀងភ្លៀងបងប្អូនហ្នឹងអាចទៅសាក់សួរបងប្អូនយើងតិចមើលនេះបងប្អូនប្រិមិត្តទស្សនិកជនមកមិញគាត់លេងម្ដងណាបងចឹងអូនំកុំស្័យនេះជ្រៅខ្លាំងទេបងលេងជើងទេជួងឡាមកជួងមកព្រឹកទៅវាពូចូលដល់ត្រឹមនេះគាត់បងវិញក្តាប់ទៅមិញគាត់មកលេងប្រហែលអ្នកដែរបងជើងគ្នាដែរវាគាត់ច្រើនច្រើនចាអូតាពេលលងគាត់មានស្រីហៅគេជួយមែនទេស្រីទេពួកខ្ញុំស្រីហៅឲ្យគេមកតែគេវាអត់មានមនុស្សមកទេមកតែស្ងាត់ទេចាអត់មានមនុស្សផងមានតែពូនោះ2នាក់អូហើយឯចោះឲ្យគ្នាគាត់ហ្នឹងអត់មានជួយគ្នាទេជួយសិតស្រីស្រីហ្នឹងអូស្រីស្រីចាមានសង្សារសង្សារអ្នកមកគូអ្នកមកគូមិញហ្នឹងមកគូមកគូហើយអានេះទូទូទៅពុកពូនេះទៅមកមកទៅអាយុ3 4 5អើចូលមាសហេបាទបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពទីតាំងនេះហើយដែលជាទីតាំងដែលបងប្អូនប្រុសបាទដែលបានលង់ទឹកស្លាប់បាត់បង់អាយុជីវិតនោះ
បាទខ្ទង់ប្រហែលជាអាយុ16ឆ្នាំបងប្អូនប្រិយមិត្តជនមកមិញមិញគាត់មកជាគូជាលក្ខណៈហាននីគាត់ណាប៉ុន្តែមិនដឹងថាយ៉ាងម៉េចទេបងគាត់ដើរទៅហែទៅឲ្យតាមការបញ្ជាក់បឋមនោះថាអត់ចេះហែទឹកផងបងប្អូនហ្នឹងបងប្អូនប្រិយមិត្តជនបាទបាទបើចេះហែទឹកប្រហែលជាមិនអីទេបាទអត់ចេះហែទឹកបងប្អូនប្រិយមិត្តជនណាវាខ្ញុំតែងតែផ្សព្វផ្សាយណែនាំបងប្អូនយើងឲ្យបានទទួលទានត្រៀតជ្រាបថាយ៉ាប់ប្រយាយយីមែនតើបងប្អូននោះបងប្អូនយើងគាត់ហែទៅវិញណែជួយមិញហ្នឹងណែអ្នកជួយហឹបរោមិញហ្នឹងហ្នឹងពួកក្រុមហ្នឹងអូខ្ញុំជាប្រវត្តិរបស់ជើងខ្ញុំឡើងមកលើម្ដងទៅនៅចរូនមួយខ្ញុំហ្នឹងបាទសួរបងប្អូនជាប្រវត្តិបងប្អូនណែគាត់បានជួយគ្នាស្រាក់ស្រាំមែនតើទោះមិនជាសាច់ញាតិអីក៏ដោយបាទគឺតាលោកក៏បានអាប់អូនហ្នឹងដែរបាទបងអមប៉ាប៉ាហ្នឹងវាលើ3 1ក្រុម1ជាការពារមួយខ្ញុំបាទលោកលោកទឹកនេះអូកាខ្ញុំទៅឡាយទេតាបាទចង់ម៉ោង9ដល់ឃើញម៉ោង9ហ្នឹងហើយហ្នឹងហើយបងក៏ទៅជួយដែរបាទមួយខ្ញុំលឹកមួយខ្ញុំហ្នឹងបាទបងបាទបាទហើយក៏វាប៉ះទៀតដែរមិញខ្ញុំប៉ះមួយច្រឡំមួយខ្ញុំហ្នឹងក៏ពឹងប៉ះយន្តដៃលឿនឲ្យជើងខ្ញុំឡើងមកម្សាបាទបាទអីគេអីគេហ្នឹងទឹកមិញប្រហែលជាម៉ានមិនទូងហ្នឹងបងបាទមកទូងហ្នឹងបាទខ្ញុំបាទមិញយើងរោលច្រើនដែរ1ម៉ោងជាង2ម៉ោងហ្នឹងឯងបែរជា1ម៉ោងកន្លះ1ម៉ោងកន្លះហ៎បាទមកធ្វើម៉ោងម៉ាបាទអឺទីតាំងនេះគឺស្ថិតនៅក្នុងអីស្រុកកោះសន្ទិនបងនេះកោះសន្ទិនណាកោះសន្ទិនហើយនៅកោះបលូងខាងទៅកំពង់សៀមបាទវាមកខាងកោះបលូងខាងកោះសន្ទិនបងប្អូនប្រិមិនចាំបានថាមកទឹកដីមកខាងម្នាក់ទេបងប្អូនប្រិយជនណាបាទនិយាយរួមមកស្ថិតនៅក្នុងស្រុកកោះសន្ទិននៅខេត្តកំពង់ចាមយើងដែលគេហៅថាប្រែកតែឃ្លោកបងប្អូនអ្នកខេត្តកំពង់ចាមស្គាល់ច្បាស់ហើយបងប្អូនប្រិយទស្សនិកជនបាទឥឡូវនេះយើងឃើញថាទឹកឡើងច្រើនមែនតើបងប្អូនទឹកឡើងច្រើនមែនតើអញ្ចឹងសូមបងប្អូនយើងមេត្តាមានការប្រុងប្រយ័ត្ននៃការឆ្លងដទៅវិញទៅមកណាដែលជាពិសេសសន្សានមនុស្សក្មួយក្មួយអីបាទសូមឲ្យមានអាវភ្លៀងអាវពោងខ្ញុំអាវភ្លៀងបាទអាវពោងអាវអីសម្រាប់ក្មេងៗក្មួយក្មួយទៅបងប្អូនប្រិយទស្សនិកជនបាទយ៉ាប់ប្រយាយយើងក្នុងនាមជាអាណាព្យាបាលហើយយើងបាទបាទអត់អត់បានទេទូកទូកអត់បលីជីផងបលីអត់ទូកជីក៏អត់កើតដែរអីនោះចុះបានស្មោកណាយទៀតទេបងតាមនេះហើយហើយទៅមកជួយ353គោលទៅកោចចូលខាងបងប្អូនប្រិមត្តទូកជនយើងមើលទៅខាងលោកយើងនេះបងប្អូនប្រជាប្រដ្ឋកំពុងតែចោមរួមមើលយ៉ាងច្រើនក៏បងប្អូនស្មានហ្នឹងកន្លែងហ្នឹងដាក់ខ្សែមិញលិចកន្លែងណាលិចហ្នឹងទីកន្លោបអីតើខាងបន្តែអត់ប៉ះហ្នឹងនំកដាទេមិញហ្នឹងខាងដែរហ្នឹងខាងដែរហ្នឹងកន្លែងហ្នឹងចောင်းនិយាយថាបងអពូលោកអត់ទៅតែទៅទៅរួមតែមុតភ័ក្រវាឃើញមុតភ័ក្រវាលងទៅអស់ហើយចឹងទៅទៅមកលិចលេងណាមកលេងហ្នឹងទៅណាបានមួយលើលើទៅទៅទៅដល់ក្រោមកជិវទៅជិវទៅប្រឡង3មិនយល់ថាចោះវាចោះទៅលេង3នាក់ឯងបងវាទៅ3នាក់គ្នាវា3នាក់គ្នាវាប៉ុន្តែពេលអាមួយនោះអាមួយងាប់ហ្នឹងវាចាប់ដៃអាមួយហ្នឹងទៅអាហ្នឹងក៏លាស់ជាងទៅបានរួចវាហ្នឹងវាទៅទៅវាទៅអញ្ចឹងតែរូតដៃទៅអូមិនបើអាមួយហ្នឹងចង់ភ័យដែរចង់ទៅជាប់ងាប់ទៅអស់មិនជាប់ទៅទាំងអស់គ្នាហ្នឹងអាមួយហ្នឹងក៏វត្តដែរបានរួចវាមួយបងស្អត់ដែរកាយទេប៉ុនមិញអាអ្នកដែលនេះគេហ្នឹងគេនៅផឹកលឿនណាស់ណាស់បង2អ្នកតែពេលហើយគាត់ចូលដល់ធំកកអាហ្នឹងវាធ្វើដៃជាងដែរតែម្ដងទៀតផ្លាប់ថ្មផ្លាប់ថ្មចាប់ទៀតចាប់ផឹកចាប់ពេលបាទនេះហ្នឹងថ្ងៃបោះអាធំតកកទៅធំតកកមានអីមើលអត់បោះធំតកកទៅមើលជ
វាមើលយើងផងវាមិនលេចបាត់ទេគាត់ដៃធ្វើតែអញ្ចឹងវាភ័យវាភ័យវាតាមពិតចង់បាត់ស្មារតីឯងបងអាអាពេលលេចបាត់បាត់ស្មារតីហើយអាផុសឡើងបាទបាទឥឡូវលោកក្នុងនាមលោកពូជាចាស់ប្រតិចារម្នាក់លោកពូមានអ្វីផ្ដាំផ្ញើទៅដល់កូនក្មួយទាំងអស់គ្នាឲ្យគាត់មានការប្រយ័ត្នប្រយែងមកលេងទឹកប្រយ័ត្នប្រយែងមិនទេពូបាទសូមបើកូនក្មួយនឹងហ្នឹងមកលេងទឹកលេងអីអ្នកនឹងជួយហាមប្រាមទាំងអស់គ្នាកុំឲ្យមកលេងបាទពូគ្រូថ្នាក់ច្រើនណាស់មកលេងលេងតែខាងខាងទៅអូននេះខាងទៅបាទប៉ុនមិញអូនលេងទៅជ្រុលកណ្ដាលនេះទេបងកូនទៅអត់មានខ្សែបន្ទាត់ផងបាទទៅវាទៅលេងបង្គោលព្រះហ្នឹងអូអាកូនលើកណ្ដាលនោះអាកណ្ដាលអាកូនលើកណ្ដាលនោះណាតរ៉ាណាគូភ្លើងណាឯតណោបាទគាត់តែទៅពេលអាហ្នឹងវាធ្លាក់ប្របាក់ចេះប្របាក់ឡើងយូរឡើងបន្តិចហ្នឹងណាតែល្បាក់បន្តិចវាទៅទៅមកហ្នឹងហឹមឡាយហ្នឹងដើរទៅទៅវាមិននេះណាហ្នឹងហើយនេះក្លុកទៅក្លុកអូនមួយហ្នឹងក្លុកហ្នឹងប៉ាណាបើអ្នកមើលបងឯងមកនេះមើលសួរម៉ាត់មើលយើងមកមិនទាន់ហេតុការនេះទេអេឥឡូវក្នុងនេះបងឯងគឺជាម្ចាស់បងនៅហ្នឹងមើលក្នុងនេះបងឯងឥឡូវហងាយជូនទីអីពជាការពារពជាការពារក៏ដោយក្នុងនាមជាតាជាចាស់ជាទុំបាទផ្ដាំផ្ញើកូនក្មួយយើងឲ្យគាត់មានការប្រុងប្រយ័ត្នឬក៏មកលេងបែបមិនតិចមើលបងបាទគាត់ផ្ដាំឲ្យបងប្អូនទាំងអស់គ្នាបើចង់មកលេងទឹកហ្នឹងបាច់លេងអីបងឥឡូវឲ្យហែកដូចមិនសូវស្រួលមុនអ្នកលងទឹកថ្ងៃហ្នឹងលិចទូកឲ្យប្រណោបាទឯណាមួយវាពិបាកបើឆ្នាំហ្នឹងឲ្យប្រណោច្រើនបើលងទឹកនៅទន្លេមុខក៏មានហើយបាទកូនតាធានភូមិខ្ញុំធ្លាប់បានជួបតាំងពីពេលនោះបាទតែកូនហ្នឹងអានបើសិនយើងថាបើលេងមកលេងខាងខាងបានហើយបើលេងបើចង់មកលេងជាលេងខាងខាងឲ្យពាក់អាវពងបែបអីត្រឹមត្រូវផងបាទព្រោះនៅនេះវាគ្មានទូកអីនៅគួរចាំជួយទេបើយើងសម្រាប់ភាពខ្លួនឯងតើយើងមានអាវពងឲ្យអីឲ្យខ្មៃខ្មៃពាក់ហើយកុំបដោយបាទបាទបើថ្ងៃមុនយើងឃើញថាដូចមានលេចទូកបងឯងលេចទូកលេចទូកហ្នឹងមានគ្រូថ្នាក់មានអីដែរបងថ្ងៃមុនអត់មានគ្រូថ្នាក់ដល់ជីវិតទេគាត់ថាខូចខាតរបស់បាត់ខូចខាតម៉ូតូធ្លាក់ទឹកធ្លាក់អីហើយក្នុងហ្នឹងមានអ្នកចេះហែល2អ្នកដែរបានដោយសារគោះទឹកនេះវារាក់កដាខ្នល់រាក់បាទបាទរុញមកដល់ទឹករាក់ជួយបាទអូបើថាទឹកជ្រៅហ្នឹងក៏វិវរដែរជ្រៅដូចថ្ងៃនេះចប់តែអូហើយអាចដែរវាអត់ស្រួលទេបាទអរគុណបងប្រុសបាទអរគុណណាស់បងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពយើងមិនអាចវាយតម្លៃដោយធ្វើប្រហែសបានទេបងប្អូនណាយើងឃើញតែទឹកប្រេងតែអត់អីទេទឹកប៉ុណ្ណេះបងប្អូនពេលណាដែលលងពេលណាដែលក្រាក់ចូលទឹកភ័យបតោងគ្នាហើយបងប្អូនខ្ញុំចាំច្បាស់ណាកាលនៅអ្នកលឿងស្លាប់ក្មេងជាង10នាក់អញ្ចឹងខ្ញុំតែងតែមួយឆ្នាំទៅមួយឆ្នាំខ្ញុំតែងតែធ្វើការឡាខ្ញុំតែងតែនិយាយឡើងសងអំពងកោហើយបងប្អូនបាទគេថាខ្លះគេថាឯងហ្នឹងផ្សាយយេញុះញង់គេប៉ះពាល់ដល់ទូកដកគេប៉ះពាល់អីចឹងទៅបាទខ្លាចយើងរហូតប្រយោជន៍គេព្រោះទូគេអត់មានអាវពងអត់មានអីណាយើងផ្សោះផ្សាយហ្នឹងបែបរហូតប្រយោជន៍គេមានតែរហូតទៅថាខ្ញុំចឹងទៀតនោះបាទអញ្ចឹងនេះហើយជាសារដាស់តឿនបងប្អូនប្រិយមិត្តណាជីកូនមួយហើយក្មេងប្រុសអាយុ16ឆ្នាំត្រូវបាត់បង់អាយុជីវិតដោយសារលេងទឹកបាទដោយសារលងទឹកបងប្អូនប្រិយមិត្តទុជនហើយប្រហែលថ្ងៃនោះប្រហែលថ្ងៃមុននោះខ្ញុំផុសតាមរយៈផេក SBO យើងនឹងក៏បងប្អូនឃើញដែរនៅព្រៃតាក្លោកនេះហើយគឺជាកន្លែងលិចទូកបងប្អូនយើងដែលចម្លងប្រជាប្រដ្ឋទៅវិញទៅមកហ្នឹងបាទតែมันបានបាត់បង់អាយុជីវិតអីទេគាត់ខូចខាតទ្រព្យសម្បត្តិតែពេលនោះក៏ទឹកនៅរឿងរាក់តិចដែរពេលនោះទឹកនៅរាក់ទេណាបងប្អូនទឹកនៅរាក់ទេបាទប៉ុន្តែមកដល់ពេលនេះទឹកកំពុងតែចង្ហុកឡើងខ្លាំងហើយអញ្ចឹងសូមពុកម៉ែបងប្អូនមានការប្រុងប្រយ័ត្នមែនតើហើយក៏ស្នើដល់អាជ្ញាធរបាទពេចដាក់នេះប្រយោជន៍ទៅបងប្អូនប្រជាជនណាមកលិចទឹកលក់អុយនេះអាវពងពីឡើងបកគោធ្វើកបានបងឯងគួរទិញអាវពង10មកណាមកជួលអាវពងឯងមួយ5000ហ្មងរួចថាឯងយកលុយយកកាក់នេះទេណា
បាទគាត់ដាក់អាវពងជួលហ៎បងបងដាក់5 6មកបានលុយគាត់ទិញហូបអីមានអាលេងហើយណាលេងមានអាលេងហ៎ខ្លាចអាដែរដាក់អាយ50ដែរដល់កន្លែងវាលេចដែរណាវាលេចដែរកន្លែងចិត្តនេះចុង5ហ៎ចុង5នេះបាទបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពឥឡូវនេះអឺយើងឃើញថាមេឃកំពុងតែភ្លៀងមកបដាបដាទៀតហើយហើយទឹកក៏កាន់តែឡើងខ្លាំងដែរចឹងសូមពុកម៉ែបងប្អូនដែលផ្ទះទៅតាមព្រែកទៅតាមបឹងតាមសមុទ្រហើយមានការប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនណាលើសាកសពមិនទាន់ឲ្យយកទៅណាបងណាបាទបងប្អូនប្រិយមិត្តទស្សនិកជននោះសាកសពគឺនៅកណ្ដាលភ្លៀងកន្លោចនេះអត់អីទេបាទគឺនៅកណ្ដាលភ្លៀងកន្លោចទេគឺសមាជិកយើងកំពុងតែអឺធ្វើកសលវិច័យបន្តិចបងប្អូនប្រិយមិត្តទស្សនិកជនដើម្បីឲ្យបានដឹងច្បាស់លាស់អញ្ចឹងសូមទុកនាទីឲ្យសមាជិកគាត់ធ្វើការបងប្អូនណាគាត់មិនទាន់អនុញ្ញាតឲ្យយកទៅទេបងប្អូនប្រិយមិត្តទស្សនិកជនបាទនេះហើយជាភាពសោកសង្រេងសម្រាប់អ្នកម្ដាយហើយនិងកូនបងប្អូនណានោះម៉ែអោបកូនបាទនៅកណ្ដាលភ្លៀងថាព្រឹកមិញហ្នឹងឃើញកូននៅស្រស់ស្រស់បាទកូនមកវត្តមិញមានអោសោមអូមានអសោបងឯងមកវត្តឯងគេដុកគ្នាគេម្នាក់មកគូម្នាក់មកគូមិញហ្នឹងអូដុកម្នាក់មកគូមកគូមកវត្តគេចេញវត្តមកលេងនៅផ្លែតហ្នឹងហ៎មិនបានវាគាត់ណាមកមិញមិនបាន20នាទីហ៎គេចុកតូនហ្នឹងហ៎ទីប្រហិតហើយនាំគ្នាជៀនប្រហិតម្នាក់3000 4000ហ្នឹងអូចុកតូនលេងហ្នឹងបាទបងប្អូនប្រិយមិត្តទស្សនិកជនបងស្រីបានមកជាឲ្យមកទៅហូបប្រហិតម្នាក់3 4000ប្រហែលជា20នាទីហ្នឹងបងប្អូនអោនឹងនិយាយមកបងឯងទៀតទេមើលវាទុកខ្ញុំដាក់ប្រហិតវាមកមកថោកមកនេះមកមកពីនោះមានស៊ីគ្នាវាហ្នឹងស៊ីហើយបោះប្រហិតបោះទៅទៅចុះទៅលេងបាន20នាទីផងបាទពេលយើងបោះគ្នាមកហូបបាយស្ងាត់ពេលយើងទៅបាយស្ងាត់ត្រឹមអញ្ញូគាត់បាទគេទៅមកយំតែទៅណាទៅយាយក៏មានលក់ណាស់រឿងហ្នឹងឃើញហ្នឹងដាក់ដបងឲ្យចាំទៅដាក់ហ្នឹងយ៉ាងហ្នឹងដាក់ដបងបងឲ្យដាក់ដបងខាងបាត់មកហើយតែប៉ុណ្ណឹងយកទៅផ្ទះគោដាំទូងយើងនោះប៉ុន្តែអាហ្នឹងប្រជាប្រដ្ឋគេលើកថាតែឆ្លងកាត់តែមែនទេបងព្រោះយើងគាត់ហាមខាត់មិនឲ្យចុះលេងទេអញ្ចឹងឯងឡកាត់អត់កាត់ទេដោកោកវិញប៉ុន្តែយើងមានដោឆ្លងដែរបងឯងដោអីអញ្ចឹងឯងអត់ខាងនោះវិញខាងនោះមានដោចលងអូអានេះបាត់ទេអាលិចឯងហ្នឹងអាឥឡូវមានបច្ចេកទៀតមានស្អីទៀតចិត្តចំណងដាក់បារាស់ហ្នឹងនេះធាក់មាត់ទឹកទៅតាមយកមកចងហ្នឹងទៀតបាទបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពបងប្អូនឃើញហើយការបង្ហោះនៃវីដេអូនៃករណីលិចទូកតំបានប្រហែលជាមួយថ្ងៃបានមួយអាទិត្យទេបងអាលិចឯងមុនហ្នឹងប្រហែលមួយអាទិត្យទេប្រហែលជាមួយអាទិត្យមុនហ្នឹងគឺបានលិចទូកបងប្អូនប្រិយមិត្តឲ្យហេតុដែរប៉ុន្តែមកដល់ថ្ងៃនេះមិនទាន់ម្លងបានមួយអាទិត្យផងត្រូវបាត់បង់អាយុជីវិតក្មេងម្នាក់ហើយបងប្អូនប្រិយមិត្តទស្សនិកជនឥឡូវនេះកំឡាំងសមត្ថកិច្ចនៃអធិការបាទទាំងកំឡាំងប៉ុស្តិ៍ស្រុកកំពង់សៀមខេត្តកំពង់ចាមប្រហែលជាលោកអាចរហូតឈានដល់ការបិទកន្លែងព្រែកនេះហើយមិនអត់មានការឆ្លងកាត់បន្តទៀតទេគឺយើងឲ្យទៅហួសទៅខាងមុខការស្ពានអីបងខាងមុខគេដកអីគេនោះខាងកដកដាកោះហ៎បាទដកដាកោះគឺមានសវត្ថភាពជាងមកគេបាទអញ្ចឹងបងប្អូនយើងមេត្តាយកយល់អធិស្ឋានយើងបាទច្នៃពេលវេលាឲ្យឆ្ងាយជាងនឹងតិចស្អីខំសាច់ខ្ទួយសាច់អីនេះមើលមិនញ៉ាំមកកាច់ក៏កាន់ដោះអាវហ៎ម៉ាអត់គាត់គាត់ទេអូខេកុំមកដោះឲ្យញ៉ៃញ៉ៃមិនអោកាក់តែមានតែវៃគាត់ទៅ
មានអាកាក់ក្នុងហ្នឹងចាំមានស្អីហើយអត់ដោះវាខំទៅធ្វើម៉េចយកអានឹងរំថាក្មេងអាយុប៉ុន្មានបងហ្នឹងហើយក្មេងអាយុក្នុង16ឆ្នាំអូន16ឆ្នាំពេស16ឆ្នាំហូមហ្នឹងទៅហើយអត់ដោះអីស្អីមើលអីឃើញ16ឆ្នាំនៅស្រុកកំពង់សៀមខេត្តកំពង់ចាមនៅព្រៃតាក្លោកអូននៅព្រៃតាក្លោកតាមទៅណាមានខំនេះទៅឃើញបាទៅមិនឃើញអីវិញមកទីឯងនៅបងប្អូនប្រិមត្តនិកជនណាបាទគឺម្ដាយកំពុងតែអោបកូននៅកន្លែងទឹកភ្លៀងតែម្ដងបងប្អូនប្រិមត្តនិកជនណាអញ្ចឹងដល់ខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនអញ្ចឹងថាព័ត៌មានខ្ញុំបងប្អូនខឹងខឹងចោលអត់បានដាក់សាក់សពឲ្យមើលទេទី1ទី2ក្រុមគ្រូសាគេកំពុងទឹកភ្នែកទឹកស្បោគេយំអស់ខ្ញុំអត់ទាញក្បាលមីក្រូទៅញុកមាត់គេទេអញ្ចឹងអ្នកព័ត៌មានណាគេបកកែទាញមីក្រូញុកមាត់គេអានឹងទៅដាក់ទៅខ្ញុំដឹងទេហើយបងប្អូនថាមកទីមិនទៅសួរលំអិតទុកឲ្យប៉ូលីសសួរលំអិតទៅហ្នឹងហើយប៉ូលីសគេសមត្ថកិច្ចគេដឹងហើយយើងបានផ្សព្វផ្សាយត្រឹមតែឲ្យកូនក្មួយយើងសុំឲ្យមានការប្រុងប្រយ័ត្នលេងទឹកលេងអីឲ្យសុំពាក្យអាវភ្លៀងទៅយើងមិនអាចហាមគាត់បានប៉ុន្តែក្នុងនាមជាអ្នកសារព័ត៌មានមិនបានជួយអីយើងគ្រាន់តែថាផ្សព្វផ្សាយឲ្យបានដឹងឲ្យបានលឺអញ្ចឹងទៅបងប្អូនប្រជាជនណាបាទបានទេឲ្យបានដឹងលឺអញ្ចឹងទៅបាទពាក្យអាវពងពាក្យអាវភ្លៀងទៅក្មួយអើយបើសិនជាចង់លេងទឹកលេងអីណាយើងឃើញជាគឺហើយនេះបាទស្លាប់បាត់បងអាយុជីវិតមួយហើយអ្នកលោកប្រហិតថ្ងៃហ្នឹងក៏រត់ចោលប្រហិតដែរនេះរូងរូងនឹងនេះហើយរូងនោះហើយយកកសាច់បាំងខ្លាចគេឃើញចុះមើលមកក្មួយស្រីឥឡូវសັດអីខំវាបាទនោះបងប្អូនប្រិមត្តទូជនខ្ញុំមិនដឹងថានិយាយថាម៉េចម៉ែប្រហែលជាខ្យល់វិញមានភ្លេងកលាយជួយរត់ជួយអីផងនោះជីមតោអីមកអូនហ្នឹងបងម៉ូតូវិញម៉ូតូពួកគេវានឹងបើហាមកហ្នឹងបងអូទៅបងដាក់ម៉ូតូទៅទៅទីអោបក្រក់ទៀតម៉ូតូអញ្ចឹងបងទៅតាមតាម7ហ្នឹងឯងទេមិនក៏សុខជិះមិនហោលម៉ូហើយដឹកបងនេះទៀវទៅហូចពីណាអោបក្រោយទៅសម្រាប់កិច្ចយើងក៏សោបចៃសិនគេមិនទាន់អោចទៅទេម៉ូអញនេះដឹកដឹកកូនក្រោយឡោះអ្ហាបាត់ទេម៉ែបាទនឹងធ្វើចប់ចង់នេះទៅវាប៉ុនបើអ្នកមកហាយទឹកជាមួយចូលរត់ទៅបាត់ហ្នឹងណាអើមួយណាកាទីកាណក់លូលូកាណកាវាសំពេញលិកមួយហើយមួយស្អែកតែបាត់លេងអីផងតោះប្រហិត3000ហើយពូវាទិញមកប្រើមួយណាជិត20000ណាណាពេលស្អែកទៅកុំយកលុយខ្មោចយកដាក់ក្នុងទូរស័ព្ទសំទូរស័ព្ទកុំយកចាយទៅខ្ញុំម្ដងមួយបាទបងប្អូនប្រិមត្តទូរនិកជនបញ្ជាក់ម្ដងទៀតករណីយុវជនម្នាក់ដែលបានលងទឹកបាត់បង់អាយុជីវិតបាទផ្ទះរបស់គាត់ហ្នឹងគឺនៅខាងតាមៀងខាងគេហៅព្រៃដើមច័ន្ទតាមៀងណាស្រុកកំពង់សៀមនៅខេត្តកំពង់ចាមនេះបងកំពង់សៀមកំពង់សៀមហ្នឹងឯងហ្នឹងឯងគាត់បានមិត្តភ័ក្ដិជាមួយមិត្តភ័ក្ដិគាត់ហ្នឹងបានទៅវត្តបាទចេញពីវត្តហ្នឹងក៏ទៅចំការគោកន្លែងកញ្ចុះគេញ៉ាំអីនោះបាទដល់ពេលចេញពីញ៉ាំអីហ្នឹងក៏ប្រហោះមកកន្លែងព្រែកតាក្លោកនេះដែលជាកន្លែងដែលតឹមលិចទឹកនេះបងប្អូនណាមកហែលេងខ្ញុំគាត់ហែលជ្រុលបែបមិនទេបានបណ្ដាលឲ្យលងចាប់ដៃពួកម៉ាក់គាត់ដែរប៉ុន្តែពួកម៉ាក់គាត់ធម្មតាបងប្អូនមនុស្សលងស្វែសវាហើយហៅប្រះយោរៀងខ្លួនណាបាទអញ្ចឹងដល់ពេលហើយក៏ណែតទៅតែឯងទៅបងប្អូនប្រជាជនណាដែលសារកន្លែងនេះវាស្មើថ្ងៃមិញវាស្ងាត់ដែរមែនទេបង
បងមានមនុស្សអ៊ូអូច្រើនតែមិនស្អីទេមនុស្សទេថ្ងៃមិញហ៎អត់មានមនុស្សទេបើយើងអ៊ូអូច្រើនមានមនុស្សប្រុសមានបោះតែកដងនេះទៅវានោះដែរអញ្ចឹងហ៎ចាតែយើងវាមិនចាប់អារម្មណ៍ផងខ្ញុំពោះតែ2នាក់ណាខ្ញុំបោះអាកដងប្រាក់ខែឲ្យគាត់ទៅឲ្យចូលទេមានស្អីបាត់បាត់យកមិនកើតមានមនុស្សណាដល់ខ្ញុំគុំយកហែខ្ញុំគួនបាទសូមជួយ share ម្នាក់មួយនេះបងប្អូនបាទដើម្បីជាសារដាស់តឿនដល់បងប្អូនកូនក្មួយឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបងប្អូនបានទទួលទានជ្រាបអស់ហើយបាទករណីយុវជនអ្នកលងទឹកបាត់បង់អាយុជីវិតហ្នឹងគឺអាយុ16ឆ្នាំភេទប្រុសដែលនៅស្រុកកំពង់សៀមខេត្តកំពង់ចាមនៅខាងតាមៀងយើងនេះទេបាទបានមកលងទឹកនៅព្រែកតាឃ្លោកបងប្អូនប្រិមិត្តបាត់បង់អាយុជីវិតហើយនឹងហើយបងប្អូនអរគុណណាស់បងប្អូនយើងដែលចំណាយពេលវេលាដើម្បីតម្លៃដល់ការតាមដានការផ្សាយរបស់អង្គភាពសារព័ត៌មាន SBR Hot News បាទមានតាពាកផ្ដាំផ្ញើបងប្អូនកូនក្មួយបើកបរគ្រប់ច្បាប់ចរាចរណ៍មិនពាក់មួកខ្លាចប៉ូលីសទេពាក់មួកគឺឆ្លាញ់អាយុជីវិតយើងណាបាទហើយទី2នោះសូមឆ្លើយថាទេចំពោះគ្រឿងញៀនណាបងប្អូនយើងបាទហើយអ្នកដែលមានផ្ទះនៅក្បែរទឹកបាទនៅតាមសមុទ្រតាមទន្លេក៏ប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនហ្នឹងហើយមានអីទេបងប្អូនមានតែពាក្យផ្ដាំផ្ញើប៉ុណ្ណឹងអរគុណណាស់ជូនពរពុកម៉ែបងប្អូនមានសុខភាពល្អសំណាងល្អពីខ្ញុំបានវុធីភ្នាក់ងារសារព័ត៌មាន SBO សូមអរគុណសូមគោរពលាបាទ